បាទជំរាបសួរបងប្អូនទាំងអស់គ្នាជាអតិថិជនរបស់ឃ្លាំងលក់រថយន្តសួរសុខូចបាទសម្រាប់ថ្ងៃនេះគឺមានស្តុកថ្មីមួយគ្រឿងទៀតហើយបងប្អូនបាទយកមកបង្ហាញជូនជាប្រភេទរថយន្ត Nissan Navara ឆ្នាំ2013ប្រើជាមួយនឹងប្រអប់លេខអូតូកាពីតាម៉ាស៊ីនម៉ាស៊ូតពណ៌ទឹកប្រាក់បងប្អូនបាទគឺស្អាតលះមែនតែនតែម្ដងបាទហើយសម្រាប់មួយគ្រឿងនេះផងដែរបងប្អូនបាទជាប្រភេទរថយន្តដែលម្ចាស់គាត់ទិញថ្មីចេញពីក្រុមហ៊ុន Nissan ផ្ទាល់តែម្ដងបាទគឺស្អាតលះមែនតែនចឹងបងបងដែលមានតម្រូវការចង់បានរថយន្ត pick up ប្រើនៅម៉ាស៊ីនម៉ាស៊ូតតម្លៃក្រោម20000បាទបងប្អូនអាចអញ្ជើញមកទស្សនានៅរថយន្តមួយគ្រឿងនេះបានបាទគឺជាប្រភេទរថយន្តនៅសនំតែម្ដងសម្រាប់តម្លៃគឺលក់ជូននៅក្នុងតម្លៃត្រឹមតែ19800ប៉ុណ្ណោះជាប្រភេទ Nissan Navara ឆ្នាំ2013បាទអូតូកាពីតាស្អាតបងប្អូនបាទហើយសម្រាប់ផ្នែកខាងក្នុងគឺជាប្រភេទក្នុងលឿងបាទសម្រាប់រថយន្តក្រុមហ៊ុនបងប្អូនបាទប្រើជាមួយនឹងប្រអប់លេខអូតូកាពីតាសោនៅស៊ីន2គ្រាប់បងប្អូនបាទគឺជារបស់កម្របាទម្ចាស់គាត់ប្រើថែមែនតែនតែម្ដងបាទកលុកកលៀតខ្ចៅខ្យងបាទគឺនៅស្អាតបាទហើយសម្រាប់មួយគ្រឿងនេះផងដែរបងប្អូនអាចទិញជាលុយសុទ្ធបាទវាយបដូរនិងបង់រំលោះបានផងដែរធានារថយន្តបាទអត់មានប្រវត្តិបុកប៉ះពៀទេបងប្អូនបងប្អូនដែលអញ្ជើញមកពីតាមបណ្ដាខេត្តបាទធានាជូនអត់ឲ្យខកជើងទេបងប្អូនបាទម៉ាស៊ីនស្អាតបាទរត់ smooth មែនតែនតែម្ដងបាទបងប្អូនអាចអញ្ជើញមកទស្សនាផ្ទាល់បន្ថែមទៀតបានបងប្អូនបាទគឺអត់មានបុកអត់មានប៉ះទេបងប្អូនបាទកលុកកលៀតបាទតែម ABS បាទគឺនៅទាំងអស់បាទគឺស្អាតមែនតែនបងប្អូនបងប្អូនយកទៅប្រើបាទប្រភេទផែនសនំបែបនេះគឺមួយដឹងមួយតែម្ដងបាទម៉ាស៊ីនអត់ដែលធ្លាប់រុះរើទេបងប្អូនបាទគឺនៅសនំបាទជន់ណែនប៉េះតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ជាមួយនឹងប្រភេទ Nissan Navara ឆ្នាំ2013បាទអូតូកាពីតាជាប្រភេទរថយន្តក្រុមហ៊ុនមួយគ្រឿងនេះបាទគឺលក់ជូននៅក្នុងតម្លៃត្រឹមតែ19800បងប្អូនស្រឡាញ់ពេញចិត្តចាប់អារម្មណ៍តាក់ទងមកឃ្លាំងលក់រថយន្តសួរសុខូចឥឡូវនេះបានជាចុងក្រោយអរគុណបាទគោរពលាជួបគ្នាជាមួយខ្ញុំបាទនៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា។